សួស្តីដៃគូជាទីស្រឡាញ់ទាំងអស់គ្នាយើងមានសេចក្តីសមនៅក្នុងការណែនាំកម្មវិធីសម្ព័ន្ធរបស់ Wellbit វាមិនត្រឹមតែសម្រាប់រកប្រាក់តែជាទស្សនវិជ្ជានៃឯករាជ្យភាពហិរញ្ញវត្ថុការរីកចម្រើននិងការអភិវឌ្ឍផ្ទាល់ខ្លួននៅទីនេះរាល់ជំហានទៅមុខបើកជើងលេខថ្មីហើយភាពជោគជ័យរបស់អ្នកគឺជាផ្នែកនៃប្រព័ន្ធអេកូឡូស៊ីយើងទាំងមូលនៅ Wellbit យើងកំពុងបង្កើតអនាគតមួយដែលភាពជាអ្នកដឹកនាំតម្លាភាពនិងការគាំទ្រក្រុមគឺជាមូលដ្ឋានគ្រឹះនៃប្រាក់ចំណូលប្រកបដោយនិរន្តរភាពដៃគូរបស់យើងមានឱកាសអភិវឌ្ឍតាមរយៈកម្រិតភាពជាអ្នកដឹកនាំចំនួន12តែឈានទៅកម្រិតខ្ពស់ជាងនេះអាស្រ័យលើការបង្កើនចំណូលសរុបរបស់ក្រុមអ្នកហើយស្ថានភាពថ្មីនេះមួយបង្កើនប្រាក់ចំណូលរបស់អ្នកពីការងារនៅក្នុងបណ្ដាញដៃគូរបស់អ្នក ប្រព័ន្ធរបស់យើងបំបែកព្រំដែននៃទីផ្សារបែបប្រពៃណីដោយផ្ដល់ជូនដៃគូគ្រប់រូបនៅផ្លូវដ៏ច្បាស់លាស់ពី Beginner រហូតដល់ Black Diamond Ambassador ជាមួយនឹងរង្វាន់ចាប់ពី6%នៅពេលចាប់ផ្ដើមរហូតដល់40%នៅកម្រិតកំពូលកម្រិតនេះមួយបើកឱកាសថ្មីសម្រាប់ប្រាក់ចំណូលភាពជាអ្នកដឹកនាំនិងការទទួលស្គាល់ ស្ថានភាពនីមួយនៅក្នុង Wellbet ឆ្លុះបញ្ចាំងលើសពីតួលេខប៉ុន្តែវាជាផ្លូវអភិវឌ្ឍផ្ទាល់ខ្លួនភាពជោគជ័យរបស់ក្រុមនិងភាពចាស់ទុំក្នុងវិជ្ជាជីវៈរបស់អ្នកដំណើររបស់អ្នកនៅក្នុងប្រព័ន្ធចាប់ផ្ដើមភ្លាមបន្ទាប់ពីអ្នកបញ្ចប់ដំណើរការចុះឈ្មោះនិងដាក់ប្រាក់បញ្ញើចាប់ពី50ដុល្លារសកម្មភាពនេះធ្វើឲ្យដុំភ្ជាប់ណែនាំរបស់អ្នកដំណើរការហើយផ្ដល់ឲ្យអ្នកនូវស្ថានភាពណែនាំដំបូងគឺ Beginner នៅដំណាក់កាលនេះអ្នកចាប់ផ្ដើមរកប្រាក់ចំណូលបានហើយ ប្រាក់រង្វាន់ណែនាំរបស់អ្នកពីការដាក់ប្រាក់របស់សមាជិកក្រុមរបស់អ្នកគឺ6%នៅពេលដែលចំណូលក្រុមរបស់អ្នកឡើងដល់500ដុល្លារអ្នកនឹងទទួលបានស្ថានភាពជា consultant នៅកម្រិតនេះប្រាក់រង្វាន់ណែនាំរបស់អ្នកកើនឡើងដល់7%ដើម្បីជួយពង្រឹងបណ្ដាញដៃគូនៅពេលដែលចំណូលរបស់អ្នកឡើងដល់5000ដុល្លារអ្នកនឹងក្លាយជា Chief Consultant ជាមួយនឹងកម្រិតប្រាក់រង្វាន់8%ជាមួយនឹងចំណូល30,000ដុល្លារអ្នកនឹងទទួលបានស្ថានភាពជា Supervisor និងទទួលបានប្រាក់រង្វាន់10%ស្ថានភាពថ្មីនេះមួយឆ្លុះបញ្ចាំងពីការរីកចម្រើននៃរចនាសម្ព័ន្ធរបស់អ្នកភាពជាអ្នកដឹកនាំរបស់អ្នកនិងសក្តានុពលនៃប្រាក់ចំណូលរបស់អ្នកជាមួយនឹងចំណូល1សែនដុល្លារអ្នកនឹងក្លាយជា Chief Supervisor ហើយកម្រិតប្រាក់រង្វាន់របស់អ្នកកើនឡើងដល់12%ការឈានដល់ចំណូលក្រុម3សែនដុល្លារផ្ដល់ឲ្យអ្នកនូវស្ថានភាពជា Team Leader ជាមួយនឹងប្រាក់រង្វាន់14%នៅកម្រិត1លានដុល្លារអ្នកនឹងក្លាយជា Manager ហើយកម្រិតប្រាក់រង្វាន់របស់អ្នកកើនឡើងដល់17%នៅពេលដែលចំណូលរបស់អ្នកឡើងដល់3លានដុល្លារអ្នកនឹងទទួលបានស្ថានភាពជា Executive Manager ជាមួយនឹងប្រាក់រង្វាន់20%កម្រិតនេះបញ្ជាក់ពីភាពជាអ្នកដឹកនាំដ៏រឹងមាំភាពស៊ីសង្វាក់គ្នានិងវិធីសាស្ត្រវិជ្ជាជីវៈរបស់អ្នកក្នុងការកសាងអាជីវកម្មជាមួយនឹងចំណូល10លានដុល្លារអ្នកនឹងក្លាយជា Regional Manager និងទទួលបានប្រាក់រង្វាន់24%នៅដំណាក់កាលនេះអ្នកក្លាយជាអ្នកដឹកនាំដ៏សំខាន់ម្នាក់នៅក្នុងបណ្ដាញដៃគូ Wellbit និងជាគំរូសម្រាប់ដៃគូផ្សេងទៀតនៅពេលដែលចំណូលរបស់អ្នកឡើងដល់30លានដុល្លារអ្នកនឹងទទួលបានស្ថានភាពជា Ambassador ជាមួយនឹងកម្រិតប្រាក់រង្វាន់28%នៅពេលដល់100លានដុល្លារអ្នកនឹងទទួលបានឋានៈ Blue Diamond Ambassador ដ៏មានកិត្យានុភាពនិងទទួលបានប្រាក់រង្វាន់34%ជាចុងក្រោយនៅពេលដែលចំណូលក្រុមរបស់អ្នកឈានដល់500លានដុល្លារអ្នកនឹងសម្រេចបានឋានៈខ្ពស់បំផុតគឺ Black Diamond Ambassador ជាមួយប្រាក់រង្វាន់40%កម្រិតនេះតំណាងឲ្យចំណុចកំពូលនៃភាពជាអ្នកដឹកនាំបទពិសោធន៍និងភាពជោគជ័យនៅក្នុងកម្មវិធីដៃគូ Wellbit ឧទាហរណ៍ទី1អ្នកសម្រេចបានឋានៈ Manager ជាមួយប្រាក់រង្វាន់ណែនាំ17%អ្នកផ្ទាល់បានអញ្ជើញដៃគូម្នាក់ចូលក្នុងជួរទី1របស់អ្នកដៃគូរបស់អ្នកវិនិយោគ10,000ដុល្លារក្នុងករណីនេះអ្នកទទួលបាន10,000ដុល្លារគុណនឹង17%ស្មើនឹង1700ដុល្លារប្រាក់រង្វាន់ណែនាំរបស់អ្នកគឺ1700ដុល្លារឧទាហរណ៍ទី2អ្នកមានឋានៈ Ambassador ជាមួយប្រាក់រង្វាន់ណែនាំ28%រចនាសម្ព័ន្ធរបស់អ្នករួមមានដៃគូដែលមានឋានៈ Regional Manager និង Manager ដៃគូដែលមានឋានៈ Manager អញ្ជើញដៃគូថ្មីហើយដៃគូថ្មីនោះវិនិយោគ10,000ដុល្លារ The Manager ទទួលបានប្រាក់រង្វាន់ណែនាំផ្ទាល់10,000ដុល្លារគុណនឹង17%ស្មើនឹង1700ដុល្លារបន្ទាប់មក Regional Manager ទទួលបានផលសងរវាងឋានៈរបស់ពួកគេនិងឋានៈ Manager 24%ដក17%ស្មើនឹង7% 10,000ដុល្លារគុណនឹង7%ស្មើនឹង700ដុល្លារបន្ទាប់ពីនោះអ្នកទទួលបានផលសងរវាងឋានៈ Ambassador របស់អ្នកនិងឋានៈ Regional Manager 28%ដល់24%ស្មើនឹង4% 10,000ដុល្លារគុណនឹង4%ស្មើនឹង400ដុល្លារ នេះជារបៀបដែលផលសមរវាងឋានៈដឹកនាំត្រូវបានគណនានៅក្នុងរចនាសម្ព័ន្ធដៃគូ Welbit។ នៅក្នុង Welbit អ្នកអាចទទួលបានប្រាក់រង្វាន់ពីគ្រប់កម្រិតនៃរចនាសម្ព័ន្ធរបស់អ្នកដោយគ្មានដែនកំណត់ជម្រៅដរាបណាឋានៈរបស់អ្នកខ្ពស់ជាងដៃគូដែលមានចំណាត់ថ្នាក់ខ្ពស់បំផុតនៅក្រោមអ្នកក្នុងផ្នែកនៃបណ្ដាញនោះចុះបើដៃគូពីរនាក់ក្នុងរចនាសម្ព័ន្ធតែមួយមានឋានៈដូចគ្នាឧទាហរណ៍មាន manager ម្នាក់នៅពីលើអ្នកហើយអ្នកក៏សម្រេចបានឋានៈ manager ដែរនៅពេលដៃគូដែលនៅជ្រៅក្នុងរចនាសម្ព័ន្ធរបស់អ្នកវិនិយោគអ្នកនឹងទទួលបានប្រាក់រង្វាន់ព្រោះអ្នកគឺជា manager ដែលនៅជិតបំផុតក្នុងរចនាសម្ព័ន្ធនោះទៅនឹងអ្នកវិនិយោគរាល់ឋានៈថ្មីក្នុង Welbit មិនត្រឹមតែជាការកើនឡើងនៃប្រាក់ចំណូលប៉ុណ្ណោះទេប៉ុន្តែក៏ជាកម្រិតថ្មីនៃភាពជាអ្នកដឹកនាំការទទួលខុសត្រូវនិងការរីកចម្រើនវិជ្ជាជីវៈ Welbit បង្កើតឱកាសពិសេសដើម្បីរកចំណូលពីគ្រប់កម្រិតនៃក្រុមអ្នកនិងធ្វើឲ្យបណ្ដាញអ្នកក្លាយជាប្រភពចំណូលរយៈពេលវែងដ៏មានឥទ្ធិពលរាល់ជំហានទៅមុខគឺលើកពីប្រាក់ចំណេញវាគឺជាការរីកចម្រើនភាពជាអ្នកដឹកនាំនិងឥទ្ធិពលនេះមិនមែនជាការប្រកួតទេតែជាកិច្ចសហការគ្មានដែនកំណត់នៅទីនេះទេមានតែការរីកចម្រើន Welbit គឺជាសហគមន៍សកលនៃអ្នកមានមហិច្ឆតានិងតាំងចិត្តខ្ពស់ក្នុងការកសាងអនាគតជាមួយគ្នាចាប់ផ្ដើមនៅថ្ងៃនេះអកដំណើរការកិននីរបស់អ្នកបោះជំហានដំបូង Welbet គឺជាកន្លែងសម្រាប់រកចំណូលនិងបង្កើតកេរដំណែល។